ឥឡូវនេះខ្ញុំកំពុងតែធ្វើដំណើរជិះពីទីក្រុងស្វាយរៀងសាសកអន្តរជាតិដើម្បីទៅកាន់ព្រំដែននៃប្រទេសវៀតណាមដើម្បីទៅទស្សនាលំហែកាយលេងបន្តិចនៅជាដែនព្រំវៀតណាមបាទព្រំវៀតណាមនេះរបស់នេះព្រំមតុលហើយនេះព្រំមតុលកម្ពុជាវៀតណាមបាទឥឡូវនេះគឺបកគោគឺម្ដងខាងនេះបាទអញ្ចឹងនេះគឺជាបកគោដែលយើងទៅអាប់ដេតថ្មីអញ្ចឹងយើងដឹងថាមិនដែរនេះកន្លែងនេះគឺជាវត្តីអញ្ចឹងទីទៀតខ្ញុំនឹងបិទកាមេរ៉ាដើម្បីបំលិចគេឆែកអីចឹងណានឹងឯងគេលិចគេឆែកគេឲ្យយើងហ៊ានថតអីខ្ញុំអត់ហ៊ានថតដែរខ្ញុំទុំតែមកដំបូកដែរអញ្ចឹងណាហ្នឹងឯងហើយចាំពេលយើងចោះពីកន្លែងគូពិនិត្យហើយចាំយើងថតបន្តទៀតគឺឥឡូវយើងឆែករួចហើយនេះគឺជាទងជ័យនៃប្រទេសវៀតណាមបាទនេះគឺជាជនបទស្រុកស្នាចំការបាទឆ្លងពីជនបទបានមកបន្តិចតែជា5នាទីបាទនេះផ្សាយរបស់នេះផ្សាយជនបទរបស់គេហ្នឹងនេះពាក់មួកពាក់អីហ្នឹងអូខេអញ្ចឹងទីទៀតយើងទៅដល់នៅក្រុងរបស់គាត់ណាបាទប្រទេសវៀតណាមបាទមានអាគីអេសសេជាដើមហ្នឹងទៅអញ្ចឹងវានៅចប់ទីខែជាមួយយើងទេឥឡូវយើងចូលទៅផ្លូវបាយនេះគឺយើងទៅដល់ក្រុងនេះទៅហ្នឹងឯងឥឡូវយើងឡើងផ្លូវទៅហ្នឹងឯងនឹងមកពោះមកហើយក៏មិនដាច់គេចេះឆ្នៃអញ្ចឹងណាហ្នឹងហើយគេចេះឆ្នៃគេចេះរៀបចំអីចឹងទៅអាហារគេដាក់បែបនេះបងប្អូនអញ្ចឹងមាន Instagram អីគេកដៅមើលស្រាប់ស្រាប់ទៀតទៅតម្លៃវាជាទីលុយឡងខ្លាំងម៉ែអត់ចាយទេវាដូរលុយទុកមុនអាហារណាខ្ញុំតែនេះបានជាមួយចាននេះគេប្រមើលហើយបើគេជាលុយខ្មែរអីចឹងណាមានចាំចកសសមវាអត់ញ៉ាំទៅប្រព្រាមែនទេហ្នឹងហើយអញ្ចឹងខ្ញុំញ៉ាំបែបហ្នឹងដែរទៅខ្ញុំញ៉ាំប្រព្រាហើយនឹងសមនឹងចកសឥឡូវដល់ភ្នំហើយបងប្អូនតិចទៀតយើងឈប់ញ៉ាំម៉ូតូយេហើយកន្លែងញ៉ាំម៉ូតូនេះគឺធំមែនទេបងប្អូនដាច់កន្ទុយភ្នែកនេះខ្ញុំថតបានតែមួយជ្រុងតិចទេណាពួកអីនេះទៅខ្ញុំមកចាំគ្នាខ្ញុំដើម្បីជុំគ្នាហើយយើងទៅដំណើរឡើងទៅណាឥឡូវនេះទីធ្លារបស់គេហ្នឹងគឺធំបងប្អូនមិនតែប៉ុណ្ណឹងឯងកាមេរ៉ាយើងវាសេរីទៀតមែនទេអញ្ចឹងវាថតវាព្រឹងឡើងបងប្អូនណាហ្នឹងហើយចាំមើលលខុញមានមានការដេតថ្មីទៀតហើយគេត្រូវដូរកាមេរ៉ាទូរស័ព្ទនេះព្រោះកាមេរ៉ាទូរស័ព្ទនេះថតទៅស្លេកហើយវាបបាក់ទួលមែនហ្នឹងណាបងប្អូនហ្នឹងហើយឥឡូវពងជុំវានិយាយពីចំចេញទៅហើយបាទនេះកន្លែងជុំម៉ូតូទេបងប្អូនខ្ញុំហើយញ័រទៀតបងប្អូនដល់ខ្ញុំមិនអត់បានស្តុកក្នុងការថតអាឡៃហ្នឹងដូចតែកាមេរ៉ានេះអាប់ឈើវារៀងចាប់ញ័រទៅបានទេកាមេរ៉ាសេរីពួក Oppo ហ្នឹងឥឡូវខ្ញុំមកដល់ហើយតែតែមកការពារទៅខ្វាចទៅការពារទៅណាមកនេះខ្ញុំបានចောက်ណាមិនដឹងពួកហ្នឹងហើយទៀតចូលទៅឡើងទៅលើអាទីនោះនំនោះចឹងហ្នឹងហើយបាទវាប្រហែលជាហ្នឹងហ្នឹងហើយហើយដល់ជាទូទៅទៀតឡើងទៅលើភ្នំនំនំនេះហើយមានផ្លូវ2មួយទៅភ្នំហើយផ្លូវមួយទៀតទៅវិធីឥឡូវយើងឡើងទៅភ្នំសិនអូខេគឺយ៉ាងជុំពីដោតទៀតអូខេ
អូខេអញ្ចឹងយើងក៏អាចមកថតលេងអញ្ចឹងណាតែគេអឺអ្នកនរគ្នាអាចថតរូបនៅក្នុងកន្លែងហ្នឹងអីទៅបានដើម្បីទុកជាអនុស្សាវរីយ៍អញ្ចឹងទៅមុននឹងពេលដែលយើងអឺនោះគឺយើងត្រូវចំណាយឬចំណាយត្រូវការចូលមកនេះមកកន្លែងបុណ្យគេអញ្ចឹងណាហ្នឹងឯងឥឡូវយើងពោធិ៍ដំណើរទៅមុខទៀតដើម្បីទៅទិញសបត់អញ្ចឹងណាដើម្បីទិញសបត់ដើម្បីយើងជីកត្រកជីអីណានរគ្នាអឺពួកយើងដើរទៅឆ្ងាយឡើងភ្នំហ្នឹងហ្នឹងឯងអញ្ចឹងខ្ញុំថាយាត្រូវជីកអឺក៏ប្រហុសគេហ្នឹងហ្នឹងឯងខ្ញុំអត់ដឹងថាគេហៅអីទេអាហ្នឹងបានដើម្បីឡើងទៅកំពូលហ្នឹងអញ្ចឹងណាហ្នឹងឯងអឺទៅម្ដង5ដុល្លារមកវិញ5ដុល្លារតែបើទោះជាយើងអឺទីទៅទាំងមកហ្នឹងតែម្ដងគឺត្រឹមតែ10ដុល្លារទេអឺ9ដុល្លារទេឥឡូវខ្ញុំពុកឲ្យឈោចចាំមកខ្ញុំទិញសំបុត្ររួចហើយខ្ញុំពុកតែរៀបចំអឺឡើងទៅដាយន្តទៅខាងលើដើម្បីត្រៀមខ្លួនជិះអឺអាកាយ៉ាក់គេនេះអ្នកគ្នាហ្នឹងឯងឥឡូវយើងជិះឡើងទៅហើយឡើងនេះមិនដឹងថាការយ៉ាក់ច្រឡំការយ៉ាក់ហ្នឹងឥឡូវទុកនៅកប៉ោទេរៀងយូរណាស់ដល់ឥឡូវយីបាទហ្នឹងឡើងយន្តាយន្តបន្តទៅលេងខាងលើណាណាយើងមកដល់ហើយនៅនេះដើម្បីកុំឲ្យទីទាំងផ្សេងអេThank you.
ចឹងអ្នកនរគ្នាក៏អាចថតរូបដែរណាគេមានអាគេរៀបចំនេះស្អាតមួយយ៉ាងមកគេដែរហ្នឹងហើយអ្នកនរគ្នាអឺនេះអាចថតពីលើហ្នឹងមកយើងទៅដើម្បីមើលទៅវាខុសជារៀបគួរស្អាតហ្មងណាហើយភាគច្រើនលើហ្នឹងគេដាំផ្កាផ្កាច្រើនមែនទែនដល់ពីដល់ខ្ញុំមិនដឹងថាអត់វាច្រើនម៉ូតមែនទែនផ្កាហ្នឹងគឺគាត់ឡឡើងហ្នឹងគឺតែផ្កាទាំងអស់ហ្នឹងហើយហើយអឺគេ design គេរៀបចំមកស្អាតមែនទែនអញ្ចឹងណាបើសិនជាស្រុកខ្មែរយើងធ្វើអញ្ចឹងដែរគេថាល្អមែនតែនេះគឺជាគម្រោងដែលគេធ្វើរួចហើយនៅប្រទេសវៀតណាមហ្នឹងហ្នឹងហើយមានស្អីស្អីតែជាក្រុមហ៊ុនតែមួយរបស់គេណាហ្នឹងហើយបានណាគៀលនេះចឹងកន្លែងនេះខ្ញុំភ្លឺពីភ្នាក់ដែលលើគេហ្នឹងគេថាគេធ្វើមួយឆ្នាំគឺលើមែនតើណាអឺប្រព័ន្ធគេថាតិចណូឡូជីរបស់គេហ្នឹងគឺទំនើបហើយលឿនអញ្ចឹងណាហ្នឹងហើយក៏ប៉ុន្តែមិនមកភ្លាមភ្លាមហ្នឹងហើយពីមុនមកក៏វាមានគម្រោងចាស់ចាស់ដែរដូចជាស្ទានដូចជាផ្លូវដូចជាអឺចដាគេឲ្យគេចាស់ចាស់ពីមុនមកហ្នឹងណាហ្នឹងហើយអញ្ចឹងគេមានរចាស់ប៉ុន្តែគេអាប់ដេតថ្មីហ្នឹងគឺវាថ្មីហ្នឹងវាផ្លាយពីមុនឆ្ងាយអញ្ចឹងណាឥឡូវយើងពងតរោទិញទឹកបងប្អូននេះទិញទឹកផឹកនេះឡានយកមកតែវៀតណាមមកអញ្ចឹងមានដូចអញទឹកអីអីអីប្រទេសវៀតណាមអញ្ចឹងហ្នឹងហើយជួយបកប្រែជួយយើងទៅនេះបើយើងជិះម៉ូតូចឹងជិះម៉ូតូពីព្រោះយើងនៅនៅចិត្តហ្នឹងដែរបើយើងមកធ្វើកែចិត្តហ្នឹងប្រវត្តិទៅបងប្អូនបាទឥឡូវយើងត្រឡប់ទៅវិញហើយដើម្បីចោះទៅវិញទីទីកត្រកឡើងមួយទៀតដើម្បីទៅកាន់ព្រះវិហារណាឥឡូវយើងចោះហើយបងប្អូននឹងមើលគួរស្លឹមណាស់លីណាហ្នឹងហើយលោកគេធ្វើប្រទេសជិតខាងយើងគេធ្វើបានល្អមែនទែនហ្នឹងហើយខ្ញុំគិតថាបើសិនជាសក់ខ្មែរយើងមានដែរគឺល្អខ្ញុំមកគោលហើយយើងអាចធ្វើអញ្ចឹងបានព្រោះវាខ្ពស់ជាងគេឆ្ងាយហ្នឹងហើយហើយក៏វាតាក់ទាញច្រើនបើសិនជាអាចហ្នឹងហើយចាំបើយើងសិក្សាពីឡៃហ្នឹងទៅហើយយើងចោះហើយពីនៅហ្នឹងបាទយើងចោះពីកកហ្នឹងហើយគេឡាយទៅដើមមួយទៀតដើម្បីទៅជីអាកត្រកមួយទៀតទៅកាន់ទៅវិហារយើងទីសម្បត្តិទៅហើយឥឡូវរៀបចំធ្វើដំណើរទៅនៅនៅឡៃហ្នឹងខ្ញុំនិយាយតែគំតែវាចប់ក្នុង sound sound សលេងគេហ្នឹងយើងចប់ក្នុង copyright ពិតឡៃហ្នឹងខ្ញុំចង់និយាយតទៅជាមួយនឹងផ្លូវហ្នឹងហើយវាមានច្រើនផ្លូវមែនទែនក្លាសស្អាតប្រដាប់ឧបករណ៍ហ្នឹងគឺវាមានរហូតដល់5ដើម្បីឲ្យយើងមានភាពងាយស្រួលក្នុងការធ្វើដំណើរទៅកាន់ភ្នំគំតែពេលដែលខ្ញុំនិយាយហ្នឹងវាចប់ក្នុង sound ហ្នឹងវាអាចខ្ញុំចប់ copyright ទៅខ្ញុំនឹង remove video ហ្នឹងចោលដដែលទៅខ្ញុំលុបអា sound ហ្នឹងទៅដោយសារចប់ play ហ្នឹងខ្ញុំព្រោះខ្ញុំធ្លាប់ចប់កន្លែងខ្ញុំថតនៅកំពង់សោមហ្នឹងក៏ជាប់ចឹងដែរអញ្ចឹងវាតែខ្ញុំចប់ copyright អញ្ចឹងណា
ហ្នឹងហើយអញ្ចឹងខ្ញុំចង់បង្ហាញថាមានផ្លូវចំនួន5យើងអាចដើរចដាក៏បានឬក៏យើងយកជែកឲ្យអាកត្រកហ្នឹងហ្នឹងហើយតែក៏មានផ្លូវសម្រាប់ចោះឲ្យវិញដែរនេះគឺជាផ្លូវមួយមកដល់ជាផ្លូវមួយដែលយើងឡើងមកដល់ហើយដើម្បីទៅកន្លែងវិហារមួយដែលទៅច្រើនជាជនជាតិវៀតណាមហ្នឹងគឺគេមកបួងសួងមកដល់កន្លែងហ្នឹងដោយសារតែកន្លែងហ្នឹងគឺជាកន្លែងមួយដែលស័ក្តិសិទ្ធិដែលគេមានជំនឿតាំងពីបុរាណបុរាណរៀងកាលមកហើយអញ្ចឹងណាហ្នឹងឯងហើយក៏មានសម្រាប់សាសនាចិនដែរបាទចឹងអ្នកខ្លះក៏គាត់ទៅអុជធូបអីចឹងទៅបាទខ្ញុំក៏ទៅថតរូបនឹងបន្តិចដើម្បីបានទៅចំបានធ្វើជាឯកសារផ្សេងផ្សេងអញ្ចឹងណាហើយក៏អរគុណខ្លាំងមែនទែនចំពោះកាមេរ៉ាមែនបាទសាមាឌីនឹងឯងបានអបដែលគាត់បានថតបាទហើយខ្ញុំក៏បានវីដេអូបាទអាចធ្វើរូបនឹងបានមកណាអរគុណខ្លាំងមែនទែនបាទហើយឈិតពេលបាទរៀបថតមកបានតិចតួចទៅនឹងឯងកន្លែងយកថតណានឹងខ្ញុំឈិតឡើងទៅលើបាទអាកន្លែងរឹងរឹងនឹងខ្ញុំនិយាយត្រង់នោះគឺយើងវាអង្គុយគេដេកនៅនឹងណាដល់ហូតដល់យកដល់នឹងគឺយកមានមនុស្សកាន់តែច្រើនតែទៀតភ្លើងដូចកញ្ចក់តែម្ដងអញ្ចឹងណាហ្នឹងហើយហើយនេះគឺជាព្រះមួយដែរដូចព្រះខ្មែររបស់យើងណាហ្នឹងហើយមកដល់វត្តមកដល់កន្លែងវិហារគេហ្នឹងហើយមានព្រះមួយយើងទៅបាទដែលគេនិយាយអំពីព្រះពុទ្ធសាសនាអញ្ចឹងណាហ្នឹងហើយដូចពីពីលើពេលនោះនេះគេរៀបចំទៅដាំផ្កាដាំអីបាទមើលទៅអ្នកនរគ្នាមើលទៅវាខ្ញុំមានអារម្មណ៍ថាស្រស់ស្រាយដែរបាទអញ្ចឹងមួយថ្ងៃមួយថ្ងៃគឺចំណូលច្រើនណាស់អ្នកនរគ្នាចំណូលច្រើនមែនទែនអញ្ចឹងខ្ញុំគិតថាបើសិនជាខ្មែរយើងរៀបចំបានដូចគេដែរគឺល្អព្រោះនៅនោះអត់មានអ្នកសុំទានទេតែបើសិនជាមានអ្នកសុំទានមានថាអត់មានទេនេះនោះដូចជាអត់ឃើញក៏ប៉ុន្តែមានតែលក់ឆ្នោតអ្នកនរគ្នាខ្ញុំសង្កេតឃើញថាដល់ហ្នឹងចូលចិត្តនៅប្រទេសវៀតណាមហ្នឹងគេសម្បូរលេងឆោតច្រើនមែនទែនយល់ទេគេលក់អត្រាសន្លឹកហ្នឹងណាអានេះយកចំមកយើងមកកន្លែងគៀនហ្នឹងគឺមានកន្លែងលក់ប្រធានសារីយល់ទេហ្នឹងឯងនឹងគេមកបូស៊ូបាទសម្រាប់សាសនាចិនបាទបាទនៅលើវិហារកំពុះខ្ញុំហ្នឹងក្បិតខ្ញុំយើងមានច្រើនណាស់គ្នាខ្ញុំហ្នឹងក៏ខួសពូដែរកំតែភាច្រើនដូចជាខ្ញុំនៅមនុស្សអត្តបងអញ្ចឹងខ្ញុំខ្លះហ្នឹងគឺបាយចោលសើទៅចុកអស់ហើយព្រោះខ្ញុំក៏ថាងាយកាលបោទេវាងាយហ្មងវាអត់កាលនិយាយទៅយើងកុំបាយចោលអីណាយើងគួរតែថែអសារវាតែល្អមើលប្រទេសយើងតែអ្នកគ្នាគិតមើលទៅខ្ញុំមិនដឹងថានិយាយថាម៉េចទេពាក់វារៈណាមិនលែងយើងទេឥឡូវខ្ញុំកំពុងតែរកផ្លូវចុះទៅក្រមវិញអ្នកគ្នាខ្ញុំរកផ្លូវចុះទៅក្រមវិញដូចតែយើងដើរតាមនោះឬអស់ហើយអញ្ចឹងអ្នកគ្នាអាចគិញវត្ថុរុសារីដែលមាននៅខាងទីនឹងណាពួកយើងចំណាយផ្លូវដើរចុះពីភ្នំមកកាន់ក្រមវិញចំណាយទៅហើយជា1ម៉ោងចេះមកទៅទួចខ្ញុំដើរទៅទាំងអស់គ្នាជាមួយនឹងគ្នាខ្ញុំយើងទៅយើងណាហ្នឹងហើយឥឡូវដល់មកក្រុមគេហើយណាខ្ញុំជួយកាត់កន្លែងនេះយើងកាត់ទៅហើយនេះគឺជាផ្លូវចុះយើងមកដល់ខ្នល់មកដល់ក្រោមហើយខ្ញុំបលិសនេះអីនរនាងហើយកន្លែងនេះគេលក់អីទឹកជាអីផ្សេងផ្សេងចឹងទៅបាទដល់ពេលនេះវាមានជំងឺមួយជំងឺការរំលាយដូចខ្ញុំប្រាប់អ្នកនរនាងចឹងណាតែប្រតែប្រជាជនខ្លះក៏គាត់បិទទៅអ្នកខ្លះក៏អត់នេះទៅព្រោះថាវាអត់គេគេឆែកមើលដែរហ្នឹងហ្នឹងហើយវាអត់ទៅតឹងរឹងខ្លាំងទៀតហ្នឹងហើយនឹងមានអ្នកខ្លះក៏ពាក់ដែរអ្នកខ្លះក៏អត់ពាក់ទេទៅខ្ញុំពាក់ដែរអ្នកខ្លះអត់ពាក់ក៏អត់ទៅហ្នឹងនេះលោកសងគេដូចនេះយកមកពីចង្អែភ្នំមិនខួសហ្មងទេដូចនេះណាមើលគេដាក់ដាក់កត្រកដាក់អីទៅខ្ញុំគិតថាខ្មែរយកក៏អាចធ្វើបានដែរណាដូចនេះលោកពេកខ្ញុំរួមមកហ្នឹងហើយ
កន្លែងនេះកន្លែងច្រកដែលយើងចូលទៅទីសម្បត្តិទីអីហ្នឹងឯងបាទតែកាមកាមេរ៉ាខ្ញុំរឹងខ្ញុំបានយកដងមកខ្ញុំយកខ្ញុំកាន់ដៃឥឡូវខ្ញុំត្រឡប់ទៅពីវៀតណាមទៅប៉ុកម៉ែខ្មែរវិញហើយបាទបងតាញុំមកចូលញ៉ាំអីនៅកញ្ចក់សិនកញ្ចក់នៅវៀតណាមយល់ហ្នឹងឯងបោកគេរៀបមកយើងកំងឲ្យញ៉ាំអីចឹងហ្នឹងឯងស្រាក់បន្តិចដើម្បីរៀងយឺតល្ងាចបន្តិចយើងក៏ធ្វើដំណើរត្រឡប់ទៅផ្ទះវិញហើយអូខេអរគុណច្រើនសម្រាប់ការតាមដានទស្សនាវីដេអូមួយនេះចាប់ពីដើមដល់ចប់អូខេបើសិនជាពេញចិត្តវីដេអូមួយនេះសូមជួយចុច like subscribe ហើយក៏ comment share ដាក់ notification ផងដើម្បីកុំឲ្យរំលងកុសលនៅវីដេអូបន្តបន្តខ្ញុំបាទរ៉ាហ្វែលសូមអរគុណសូមជម្រាបលា